សួស្តីប្រិយមិត្តទាំងអស់គ្នាវិលមកជួបគ្នាជាបន្តទៀតជាមួយនឹងព័ត៌មានថ្មីៗប្រចាំថ្ងៃក្តៅក្តៅតារាចម្រៀងខ្មែរលោកថៃថៃកំពុងផ្ទុកជំងឺ COVID-19 បើយោងតាមសារព័ត៌មានក្នុងស្រុកមួយបានឲ្យដឹងថាតារាចម្រៀងលោកថៃថៃត្រូវបានក្រុមគ្រូពេទ្យរកឃើញថាមានវិជ្ជមានជំងឺ COVID-19 ហើយក្រុមគ្រូពេទ្យនៃក្រសួងសុខាភិបាលបានបញ្ជូននូវរូបលោកទៅកាន់មន្ទីរពេទ្យដើម្បីព្យាបាលហើយក្រុមសមត្ថកិច្ចបានចុះដល់ទីតាំងមន្ទីរពេទ្យព្យាបាលនិងសម្ភពសុខាបញ្ញាព្រោះតារាចម្រៀងរូបនេះបានទៅព្យាបាលកាលពីថ្ងៃទី19ខែមីនាកន្លងទៅប្រភពដដែលបានបន្តថាលោកថៃថៃមានអាការៈក្តៅខ្លួនហើយធ្លាប់ទៅពិនិត្យកម្ដៅនៅក្នុងមន្ទីរពេទ្យសុខាបញ្ញានោះដែលស្ថិតនៅភូមិតាខ្មៅ1សង្កាត់តាខ្មៅក្រុងតាខ្មៅខេត្តកណ្ដាលនៅកាលពីថ្ងៃទី19ខែមីនាកន្លងទៅនោះហើយនៅថ្ងៃទី22ខែមីនាឆ្នាំ2021នេះក្រុមអាជ្ញាធរនិងសមត្ថកិច្ចបានចុះពត់ទីតាំងមន្ទីរពេទ្យព្យាបាលសម្ភពសុខាបញ្ញានោះតែម្ដងដោយឡែកស្ថានភាពជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាសម្រាប់ថ្ងៃទី22នេះគឺក្រសួងសុខាភិបាលបានរកឃើញចំនួន73ករណីដែលមាន2ករណីជាអ្នកធ្វើដំណើរចូលក្នុងប្រទេសកម្ពុជា71ករណីទៀតគឺជាអ្នកពាក់ព័ន្ធជាមួយនឹងសហគមន៍20កុម្ភៈហើយក៏មានករណីដែលជាសះស្បើយចំនួន17នាក់សម្រាប់ថ្ងៃទី22នេះផងដែរបាទប្រិយមិត្តអរគ្នាបាទនេះជាព័ត៌មានបាទតកតងនឹងតារាចម្រៀងលោកថៃថៃបាទក្រុមគ្រូពេទ្យបានធ្វើការពិនិត្យគាត់ទៅដោយសារតែគាត់មានអាការៈក្តៅខ្លួនខ្លាំងណាប្រិយមិត្តបាទគឺគាត់មានវិជ្ជមានជំងឺ COVID-19 បាទហើយការពិគ្រោះមិញហ្នឹងគឺខាងក្រុមគ្រូពេទ្យបានបញ្ជូនគាត់ទៅកាន់មន្ទីរពេទ្យដើម្បីព្យាបាលហើយបាទដោយឡែកគឺកាលពីថ្ងៃទី19ខែមីនាកន្លងទៅហ្នឹងគឺគាត់បានទៅសម្រាប់ព្យាបាលនៅឯមន្ទីរពេទ្យដែលមានឈ្មោះថាសុខាបញ្ញានៅខាងក្រុងតាខ្មៅហ្នឹងបាទចឹងទេកំឡាំងសមត្ថកិច្ចក៏ដូចជាអាជ្ញាធរមូលដ្ឋានបានចុះទៅពុតមន្ទីរពេទ្យនេះហើយដើម្បីធ្វើការស្រាវជ្រាវបើក្រែងលោមានអ្នកពាក់ព័ន្ធជាមួយនឹងស្ថានភាពជំងឺ COVID-19 ឬក៏ការចម្លងជំងឺនឹងពីលោកថៃថៃបាទបានចឹងទេគឺមានការកើតឡើងខ្លាំងមែនទែនបាទប្រិមិត្តកាលពីម្សិលមិញម្សិលមួយថ្ងៃនេះគឺបានមានករណីថ្មីគឺក្នុងមួយថ្ងៃគឺមាន40នាក់50នាក់បាទហើយដេឡៃនេះគឺនៅក្នុងថ្ងៃទី22ខែមីនានេះគឺកើនឡើងរហូតដល់73នាក់បាទច្រើនមែនទែនបាទប្រិមិត្តក្នុងមួយថ្ងៃមួយថ្ងៃបាទចឹងទេយើងចូលរួមការពារប្រយ័ត្នប្រយែងក៏ដូចជាការអនាម័យការពាក់ម៉ាស់ទាំងអស់គ្នាបាទអរគុណប្រិយមិត្តទាំងអស់គ្នាហើយកុំភ្លេចជួយចុចពាក្យថាជា Subscribe Like និង Share ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបាទពី Channel Total HD បាទសម្រាប់ពេលនេះខ្ញុំបាទសូមគោរពលាសូមអរគុណ។